ស្វាគមន៍អ្នកទាំងអស់គ្នាចូលមកកាន់ការរៀនភាសាថៃតាមអនឡាញថ្ងៃនេះយើងចាប់ផ្ដើមរៀនស្រៈម្ដងគឺស្រៈថៃមាន32តួអានៅខាងក្រោមនេះគឺជាស្រៈដំបូងដែលយើងនឹងរៀនប៉ុន្តែនៅមុនដល់ពេលដែលខ្ញុំបង្រៀនស្រៈទាំងនេះខ្ញុំចង់ឲ្យបងចេះអានជាភាសាថៃសិនស្រៈក្នុងភាសាថៃមាន32តួដែលភាសាថៃយើងអានថាស្រៈនៃភាសាថៃមី32តួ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 ស្រៈប្រតស្រៈនៃក្នុងភាសាថៃភាសាថៃមីមាន32តួតួស្រៈនៃភាសាថៃមី32តួស្រៈក្នុងភាសាថៃមាន32តួអូខេយើងចាប់ផ្ដើមស្រៈដំបូងនេះគឺជាស្រៈអស្រៈអអាក្ហមក្ហមនេះគឺជាសិញដែលខ្ញុំដាក់ឲ្យវាស្រួលឲ្យបងប្អូនចេះអានស្រៈអស្រៈអាស្រៈអ៊ីស្រៈអ៊ីហ៎ខ្មែរយើងគឺអានស្រៈអេនិងស្រៈអីប៉ុន្តែថៃគឺអានស្រៈអ៊ីនិងស្រៈអ៊ីវិញស្រៈអាស្រៈអាស្រៈអ៊ីស្រៈអ៊ីស្រៈអេស្រៈអេស្រៈអេស្រៈអែអាពីរនេះវាស្រៈអេដែរនេះប៉ុន្តែវាសំឡេងវាខ្លីនេះសំឡេងវាខ្លីគឺស្រៈអេអានេះស្រៈអេអេឃើញវិញទេកុំឲ្យច្រឡំគ្នាស្រៈអេស្រៈអេស្រៈអេស្រៈអែអូខេយើងអានពីលើមកវិញស្រៈអាស្រៈអាស្រៈអ៊ីស្រៈអ៊ីស្រៈអេស្រៈអេស្រៈអេស្រៈអែឬក៏យើងអានថាអាអាអ៊ីអ៊ីអេអេអេអែឃើញទេនេះគ្នាឬក៏យើងអាចអានត្រឡប់វាមកវិញដើម្បីយើងកាន់តែចាំឲ្យច្បាស់គេអានថាអែអែអេអែអ៊ីអ៊ីអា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 អ៊ីអ៊ីអែអេអែអែនេះអូខេយើងតជាងជំនះ8ទៀតនេះគឺជាស្រៈអ៊ូស្រៈអ៊ូស្រៈអ៊ូនៅអាចិចចិច00នេះមានបញ្ជាក់ថាវានឹងមានជួយជំនះប្រកបដើម្បីបូកនឹងជួយជំនះអាដើម្បីសំទោសដើម្បីបូកនឹងស្រៈនេះឧបមាថាវាមានអសដ1ជួយជំនះដបូកនឹងស្រៈអ៊ូវាចេញជាដួកហ្នឹងកដាក់សអួកគួកចដាក់សអួកជក់ណាចង់និយាយថាអាចិច្ចនេះគឺមានជួយជំនះនៅពីមុខដើម្បីបកប៉ុន្តែបើមានតែពេញណាគេហៅថាស្រអួកណាស្រអួកស្រអ៊ូស្រអួកនិងស្រអ៊ូគឺខុសគ្នាត្រង់តើវាមានអានេះពីរអានេះអត់ប៉ុន្តែយើងត្រូវចំណាំណូតវាស្រអួកស្រអ៊ូស្រអ៊ូស្រៈអូស្រៈអូស្រៈអូដូចគ្នាដែរស្រៈអូមានអានេះ2ហើយអានេះ1គេហៅថាស្រៈអូបើមានតានេះតែ1គេហៅថាស្រៈស្រៈអូតើតែចំណាំស្រៈអូស្រៈអូស្រៈអាំដូចខ្មែរដែរស្រៈអាំស្រៈអៃស្រៈអៃឃើញមាន2ហ៎ប៉ុន្តែអានេះស្រៈអៃសរសេរខុសគ្នាអានក៏ខុសគ្នាដែរគាត់ថាវាស្រៈអៃដូចគ្នាប៉ុន្តែឈ្មោះវាខុសគ្នានេះស្រៈអៃដែរប៉ុន្តែអៃម៉ៃអៃម៉ៃមួនអៃម៉ៃមួននេះស្រៈអៃប៉ុន្តែអៃម៉ៃម៉ាឡៃអៃម៉ៃម៉ាឡៃអូខេអៃម៉ៃមួនអៃម៉ៃមួនអៃម៉ៃម៉ាឡៃអានេះស្រៈអៅឃើញទេស្រៈអៅខ្មែរយើងស្រៈអៅអូខេយើងអានស្រៈដើមស្រៈអ៊ូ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 ស្រៈអាំអៃម៉ៃមួន
ai mai mà lại sra au rồi có dân ăn thà ủa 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 dân ăn mà cu vía rồi xui chạm ủa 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 ấm ai mai mà muốn ai mai mà lại sra sra au ok dân ăn bị lừa mà mình sra a sra a sra i sra i sra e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  sra u sra u sra o sra o sra am ai mai muốn ai mai mà lại nâng sra sra ao ok trong video này nhôm riêng tại 16 sra tế đâm bay ai bong ổn កុំអោយច្រើនពេកវាអាចផ្លេចបានហើយងាយចងចាំបានហើយសង្ឃឹមថាបងប្អូននឹងយល់ស្រៈទាំង16នេះទៅរៀនបន្តរៀនបន្ថែមទៀតនឹងអាចចាំបានហើយយើងនឹងតវីដេអូស្រៈ16ទៀតដើម្បីគ្រប់32ទួររបស់ស្រៈរបស់ថៃអូខេខ្ញុំបាទរាយុទ្ធសូមអរគុណសូមជម្រាបលា